សាំងឡើងថ្លៃហ្គាសឡើងថ្លៃការចំណាយរបស់ពុកម៉ែបងប្អូនជាប្រចាំថ្ងៃកាន់តែកើនឡើងមែនទេសូមកុំបារម្ភជាមួយនឹងផ្ទាំង Solar Flieben ផលិតផលរបស់អាល្លឺម៉ង់មានការធានារហូតដល់10ឆ្នាំផ្ទាំង Solar Flieben នេះផងដែរយើងអាចតម្លើងបានគ្រប់ទីតាំងមិនថាស្រែចម្ការបរិយវីឡាផ្ទះល្វែងឬក៏ខុនដូជាពិសេសទៅទៀតសម្រាប់បងប្អូនដែលប្រើប្រាស់ច្រើនជាមួយនឹងអាជីវកម្មរបស់ពុកម៉ែបងប្អូនអាចពិចារណាលើការតម្លើងប្រព័ន្ធ Solar on Grid នេះបានកាន់តែប្រើកាន់តែសន្សំចៃកាន់តែចំណេញនិងជួយដល់បរិស្ថានហេតុអ្វីបានជាពុកម៉ែបងប្អូនគួរតែប្រើប្រព័ន្ធ Solar on Grid នេះតិចទៀតនេះខ្ញុំនឹងណែនាំបង្ហាញអំពីអត្ថប្រយោជន៍សម្រាប់ប្រព័ន្ធនេះដល់ពុកម៉ែបងប្អូនទី1សំចៃថវិកាបានខ្ពស់ផលិតថាមពលអគ្គិសនីប្រើប្រាស់ដោយផ្ទាល់ពីពន្លឺព្រះអាទិត្យកាត់បន្ថយការប្រើប្រាស់ថាមពលពីភ្លើងរដ្ឋបានយ៉ាងច្រើនជាពិសេសអ្នកប្រើប្រាស់នៅពេលថ្ងៃទី2ថ្លៃដើមទាបងាយស្រួលក្នុងការថែទាំមិនចាំបាច់ប្រើប្រាស់អាគុយលើកលែងតែពុកម៉ែបងប្អូនចង់ប្រើប្រព័ន្ធ hybrid ទី3មានភាពងាយស្រួលនិងមានស្ថិរភាពសម្រាប់ប្រព័ន្ធនេះផងដែរដំណើរការដោយស្វ័យប្រវត្តិបើទោះបីជាមេឃសតុំឬក៏ផ្ទះពុកម៉ែបងប្អូនមានការកើនឡើងនៃការប្រើប្រាស់ទាំងសូឡាផលិតឲ្យគ្រប់ក៏អាចទាញពីភ្លើងរដ្ឋបានភ្លាមភ្លាមៗដោយមិនរអាក់រអួលឬក៏ដាច់ភ្លើងនោះឡើយសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីព័ត៌មានលម្អិតសម្រាប់ផ្ទាំងសូឡាអាច chat ចូល page ផ្លូវការនិងធ្វើការទំនាក់ទំនងតាមលេខទូរស័ព្ទដូចខាងក្រោមសូមអរគុណ។